បាទសូមគោរពសួស្តីពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាបាទដែលសូមស្វាគមន៍មកកាន់ការឲ្យតម្រុយឆ្នោតវៀតណាមប្រចាំថ្ងៃដែលពុកម៉ែបងប្អូនយើងតែងតែហៅទៅឆ្នោតយួនណាបាទគឺថាថ្ងៃថ្មីគឺបានលោតចូលមកដល់ទៀតហើយសម្រាប់ថ្ងៃទី13ខែ6ណាបាទប៉ះចំថ្ងៃសៅរ៍ពុកម៉ែបងប្អូនយើងបាទក៏លេខមើលទៅមើលតម្រុយថ្ងៃចាស់មានឲ្យពុកម៉ែបងប្អូនយើងណាគឺថាយើងចូលបានត្រង់ណាបាទត្រង់ក៏ចូលអូសក៏ចូលដែរបាទណែបាទចឹងមុននឹងឈានចូលទៅកាន់កោយតម្រុយថ្ងៃថ្មីឲ្យមានក៏សូមចិត្តពុកម៉ែបងប្អូនយើងទាំងអស់គ្នាកុំភ្លេចជួយចុច like មេដៃមេជើងបាទក៏ដូចជាបាទចុច Subscribe និងបើកសញ្ញារូបកណ្ដឹងមកកាន់ Channel របស់ admin ម្នាក់មួយម្នាក់មួយផងបាទបាទក្រុមបញ្ជាការផ្ដល់នូវកម្លាំងចិត្តក៏ដូចជាលើកទឹកចិត្តមកកាន់ admin ដូចគ្នាផងដែរបាទណែអញ្ចឹងសម្រាប់ថ្ងៃថ្មីណាបាទថ្ងៃ13 admin បាទឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាបាទណែសម្រាប់ពីរលេខគឺ admin ឲ្យពុកម៉ែបងប្អូនយើងបាទមានឲ្យ50បាទមានឲ្យ53បាទក្របទី2 admin ឲ្យពុកម៉ែបងប្អូនយើងនេះបាទបាទ10 18បាទគ្រប់អាយុមុំណាបាទក្របទី3ផងដែរ admin ឲ្យពុកម៉ែបងប្អូនយើងបាទ6បាទ67បាទបូករួមនឹងក្របចុងក្រោយគឺ admin ឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាបាទណែមានឲ្យពុកម៉ែបងប្អូនយើងបាទ92ផងដែរបាទណែអញ្ចឹងសម្រាប់ពីរលេខហ្នឹងពុកម៉ែបងប្អូនយើងយកទៅកំសាន្តលេងក៏កុំភ្លេចបាទចាក់គុណត្រឡប់ឬក៏ឡើងមួយលេខចុះមួយលេខផងមកបាទចឹងសម្រាប់3លេខវិញបាទ3លេខគឺអត់មានឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាបាទកុំឆាប់បាទជាស្រេចបាទ5 18បាទមកក្របទៀតគឺអត់មានឲ្យពុកម៉ែបងប្អូនយើងបាទបាទ296ណាបាទ296បាទអញ្ចឹងពុកម៉ែបងប្អូនយើងយកលេខបាទ3លេខទៅកំសាន្តលេងក៏កុំភ្លេចបាទលេងគុណផងណាបាទឆ្លាស់លេខបាទកុំលេងត្រង់ពេកពុកម៉ែបងប្អូនយើងបាទអត់បានគុណប្រយ័ត្នស្ដាយណាបាទនៅប្រយ័ត្នលេខរត់បាទអញ្ចឹងជាមួយនឹងខ្ទង់អូសផងដែរគឺអត់មានឲ្យពុកម៉ែបងប្អូនយើងបាទគឺលេងអូសនៅខ្ទង់5ណាបាទទៅមួយសនំទៀតគឺអត់មានឲ្យពុកម៉ែបងប្អូនយើងបាទណែលេងបាទបាច់ឆ្ងាយទេបាទកៅហ្នឹងឯងបាទបាទចឹងស្រឡាញ់ខ្ទង់មួយណាអូនៅខ្ទង់មួយនឹងយកតែម្ដងទៅណាបាទមានជូនពរពុកម៉ែបងប្អូនយើងទាំងអស់គ្នាដែលបានយកលេខពី Channel របស់មានយកទៅផ្សងក៏សូមឲ្យហេងហេងបាទចូលចូលចំចំបឺបឺទាំងអស់គ្នាណាបាទហើយនៅជាចុងក្រោយក៏ជូនពរដល់ពុកម៉ែបងប្អូនយើងដែលបានយកបាទណែសូមឲ្យសុខភាពល្អសំណាងល្អណារកស៊ីបាទចេះតែមានចេះតែបានគ្រប់គ្រប់គ្នាបាទគឺធ្វើដំណើរទៅណាក៏សូមឲ្យជួបតែសុវត្ថិភាពផងដែរណាពុកម៉ែបងប្អូនយើងបាទណែអញ្ចឹងសម្រាប់តម្រុយថ្ងៃថ្មីគឺបានមកដល់ទីបញ្ចប់ណា admin ក៏សូមគោរពលាពុកម៉ែបងប្អូនយើងបាទចាំជួបគ្នាជាមួយនឹង admin នៅវីដេអូថ្ងៃស្អែកបន្តបន្តទៀតបាទមានសូមអរគុណបាទសូមគោរពលា។